សូមសួស្តីគុំរីពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាមកកាន់ឆាណែលមរៀមយូរបស់ខ្ញុំបាទថ្ងៃនេះនឹងធ្វើការជោគនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថា នឹងរុករណ្ដឹងដើម្បីទទួលបាននៅព័ត៌មានបាទថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃក្រសួងរាជសណ្ដាប់ឈ្មោះខ្ញុំបាទដូចតទៅនេះចំណែកម្សិលមិញនេះថ្ងៃទី22ខែឧសភាឆ្នាំ2021តារាចម្រៀងខំលុនចិនហៅចិននិងកញ្ញាវ៉ាន់លក្ខិណាបានដឹកនាំគ្នាចូលរួមការតាមប្រពៃណីខ្មែរយើងហើយ ដោយមើលទៅអ្នកទាំងពីរតែងខ្លួនក្នុងជុតកូនកំឡោះនិងកូនក្រមុំបែបនេះស្អាតទាក់ភ្នែកនិងប្លែកខ្លាំងណាស់ពិសេសសំគ្នាមែនទែនឆ្លៀតក្នុងឱកាសដ៏ពិសេសនិងសែនរីករាយនេះក៏មានវត្តមានតារាកំប្លែងដល់ល្បីចំនួន2រូបគឺអ្នកនាងកាតុនិងនីពមីនៅក្នុងពិធីនេះផងដែរ ហើយក៏បានបង្កឲ្យកូនកំឡោះនិងកូនក្រមុំសើចឡើងកក្រើករូងអត់ទាន់អស់ទេមុនពេលចូលកាត់សក់បង្កក់សិរីជូនកូនកំឡោះកូនក្រមុំគេឃើញនីពមីនិងនាងកាតុបានផ្ដោះផ្ដងគ្នាប៉ុន្មានម៉ាត់នៅមុខរោងការធ្វើឲ្យហ្វេនហ្វេនសើចចុកពោះទៀតបាត់ ពិសេសនេះពាក់មីហើយនៅនាងកាតុថាម៉ែធွားមកនឹងនេះពាក់មីក៏បានច្រៀងលេងកំសាន្តជាច្រើនបទផងដែរតាមសំឡេងម្ចាស់ដើមដូចជាអាក្របីសំនៀងដើមចេនគ្មានខ្លឹមសារសំនៀងដើមបុនសាក់ជាប់រវល់សំនៀងដើមសានផានិតកោះកងអន្លង់ស្នេហ៍កម្មសំនៀងដើមណយវ៉ានិត បាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតាកតងជាមួយនឹងថ្ងៃមង្គលការរបស់ចែនបាទនឹងកញ្ញាលក្ខណារុក៏មានវត្តមានរបស់តារាកំប្លែងពីឌួងចូលរួមបាទក្នុងការបង្កក់សេរីសួស្តីនោះបាទគឺលោកពាក់មីនិងអ្នកនាងកតុដែលបង្កឲ្យមានការសើចសប្បាយបាញ់រោការតែម្ដងបាទជាចុងបញ្ចប់នៃព័ត៌មាននេះរកកំហុសបាទខុសឆ្គងទាំងឡាយឬក៏មានពាក្យលើសលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះ ក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលាបាទ